ជីវិតយើងខ្លីណាស់បងប្អូនបើសិនជាជីវិតយើងខ្លីតែងាយយើងចាំតតែយើងជោគជ័យតតែយើងចាំតែយើងមានយើងចាំតតែយើងមានមុខតំណែងល្អប្រហែលជាពេលខ្លះវាអាចហួសពេលបងប្អូនប្រហែលជាមានបទពិសោធន៍ដែលធ្លាប់ធ្វើដំណើរឡើងភ្នំបាទហើយប្រហែលជាបងប្អូនខ្លះមិនដែលធ្លាប់មានបទពិសោធន៍ក្នុងការឡើងភ្នំទេហើយខ្ញុំក៏ធ្លាប់មានបទពិសោធន៍ក្នុងការឡើងភ្នំខ្ញុំក៏យល់ពីអារម្មណ៍របស់អ្នកឡើងភ្នំដែរក៏ប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមអង្កេតមើលទៅលើអ្នកដែលចង់ឡើងទៅលើភ្នំគាត់មានគោលបំណងមួយច្បាស់លាស់មែនទែនថាតើគាត់ឡើងភ្នំដើម្បីអីមនុស្សយើងតែងតែផ្សារភ្ជាប់ទៅនឹងគោលដៅមួយថាឡើងភ្នំទៅលើភ្នំនឹងបានឃើញទិដ្ឋភាពមួយដ៏ស្អាតហើយនឹងអាចធ្វើអារម្មណ៍របស់គាត់កាន់តែរីករាយសប្បាយចិត្តមែនទែនដូច្នេះយើងសង្កេតឃើញថានៅពេលដែលមនុស្សម្នាកំពុងតឡើងភ្នំអ្នកខ្លះក៏បែកញើសអ្នកខ្លះក៏ហត់អ្នកខ្លះក៏អង្គុយអ្នកខ្លះទៅក៏ញ៉ាំទឹកបដើបន្តដំណើរទៅមុខរហូតតគាត់គល់ថាតទៅដល់លើទើបគាត់អាចសម្រាកដោយសំរុំដោយសុបាយចិត្តដោយសុខស្រួលហើយធ្វើឲ្យគាត់អាចនឹងមើលទេសភាពដ៏ស្រស់ប្រពៃដែលគាត់ផានការទុកនោះប៉ុន្តែរឿងមួយដែលខ្ញុំសង្កេតឃើញនៅក្នុងដំណាក់កាលដែលមនុស្សគ្រប់គ្នានៅពេលដែលយើងចាប់ផ្ដើមមានគោលដៅទៅលើភ្នំនោះដែលយើងគិតថាគោលដៅដែលធំបំផុតនៅលើភ្នំនោះអាចនឹងឃើញទេសភាពអាចនឹងឃើញអ្វីដែលយើងសប្បាយចិត្តដែលយើងចង់បាននោះឯងក៏ប៉ុន្តែមនុស្សគ្រប់គ្នាហាក់ដូចជាពុំដែរគិតថាតើពីជើងពីគោលភ្នំហើយតែពីជើងភ្នំរហូតដល់លើភ្នំនោះវាអាចជាកលៀតមួយដែលឆ្ងាយតើវាអាចជាកន្លែងមួយដែលយើងអាចស្វែងរកនៅទេសភាពដ៏ស្រស់ប្រណិតបានដែរឬទេយើងគួរតែគិតថាពេលវេលានិងកន្លែងដែលយើងទៅពីជើងភ្នំរហូតដល់លើភ្នំនេះគឺវាឆ្ងាយណាស់មនុស្សជាទូទៅមិនបានយកពេលវេលាសម្រាប់នោះដើម្បីក្រឡេកមើលឆ្វេងស្ដាំមើលទេសភាពដ៏ស្រស់ត្រកាលនៅខាងក្រៅភ្នំនោះទេតែងតែយល់ថាវាមិនមានប្រយោជន៍វាមិនបានការតតែទៅលើទើបតែឲ្យយើងនឹងអាចឃើញទេសភាពដ៏ស្រស់ត្រកាលបានបើយើងប្រៀបធៀបអំពីជីវិតរបស់យើងមនុស្សខ្លះមានគោលដៅមួយថាចង់ធ្វើអីមួយហើយគាត់តែងតែគិតថាគាត់ព្យាយាមប្រឹងប្រែងលំបាកទាំងយប់ទាំងថ្ងៃអ្នកខ្លះមានពេលសម្រាប់គ្រប់គ្រាន់អ្នកខ្លះធ្វើគ្មានសៅគ្មានអាទិត្យគឺគោលដៅដើម្បីសម្រេចគោលដៅនោះបានហើយគាត់យល់ថាតើតែគាត់សម្រេចគោលដៅនោះគាត់អាចសម្រាកនិងរីករាយនឹងអ្វីដែលគាត់បានធ្វើបានប៉ុន្តែត្រូវចាំថាការដែលយើងធ្វើមិនប្រកាសថាយើងអាចជោគជ័យរយៈពេលវែងខ្លីនោះបានទេវាអាចរយៈពេលយូរក៏ប៉ុន្តែមនុស្សខ្លះមិនចេះសើចសុខទៅនឹងអ្វីដែលយើងកំពុងមានមិនចេះសើចសុខទៅនឹងអ្វីដែលយើងកំពុងធ្វើជីវិតយើងខ្លីណាស់បងប្អូនបើសិនជាជីវិតយើងខ្លីតែងាយយើងចាំតតែយើងជោគជ័យតតែយើងចាំតែយើងមានយើងចាំតតែយើងមានមុខតំណែងល្អប្រហែលជាពេលខ្លះវាអាចហួសពេលដូច្នេះអ្វីជាសារដែលខ្ញុំចង់និយាយនោះគឺយើងត្រូវតែរស់នៅជាមួយភាពសប្បាយរស់នៅជាមួយអ្វីដែលយើងកំពុងមានសប្បាយនៅអ្វីដែលយើងកំពុងតែធ្វើនោះយើងនឹងឃើញអត្តន័យដ៏ស្រស់ប្រកាលយើងដូរការគិតរបស់យើងកុំទាល់តែដល់យើងជោគជ័យអ្វីមួយដែលយើងធ្វើសុភមង្គលរបស់យើងគឺមានគ្រប់វិនិច្ឆ័យគ្រប់ទីកន្លែងទាំងអស់ឲ្យតែយើងចេះបង្កើតពីព្រោះសុភមង្គលផ្លូវចិត្តសុភមង្គលនៅក្នុងជីវិតរបស់យើងវាមិនបានធ្លាក់មកពីលើមេឃឯណាទៀមទីឲ្យយើងចេះបង្កើតត្រូវចាំថាត្រូវរស់ជាមួយអ្វីដែលយើងកំពុងមានសប្បាយចិត្តនៅអ្វីដែលយើងកំពុងធ្វើនោះលោកអ្នកនឹងទទួលបាននូវសុភមង្គលដ៏ពិតប្រាកដក្នុងន័យនេះសុភមង្គលគឺនៅគ្រប់ទីកន្លែងទាំងអស់គឺយើងជាអ្នកបង្កើតអរគុណ